ស្រ័យលើយើងគ្រប់គ្នាជាជាតិកម្ពុជាស្ទុះស្ទៀរួមគ្នាលើកស្ទួយចរាចរណ៍បានសុខមិនពឹងតែអ្នកណាមួយជារឿងគ្រប់ព្រួយគ្រប់គ្នាត្រូវជួយអើពើជីវិតសមថ្ងៃយើងមានតម្លៃពោផងហើយកុំឲ្យបងក្រងថ្នាំងពេលធ្វើដំណើរឬល្អជាច្រើននៅរងចាំពួកយើងធ្វើចរាចរប្រសើរពឹងលើការប្រុងប្រយ័ត្នពេលធ្វើដំណើរណាហើរទៅណាមកណាគួរតែរៀងសាទំនួលខុសត្រូវមើងម៉ាត់សុវត្ថិភាពជិះឡានដាក់ខ្សែក្រវ៉ាត់ការពារដាច់ខាតប្រកាន់ការអធ្យាស្រ័យព្រោះថ្ងៃឬយប់គោរពច្បាប់ចរាចរណ៍សុវត្ថិភាពល្អបង្ហាញសីលធម៌វិន័យគ្រប់ខ្មែរបានសុំសង្គមក៏ផុតទុក្ខភ័យជីវិតថ្លាថ្លៃរងរឿងទៅថ្ងៃមុខអើយ